ជំរាបសួរប្រិមិត្តទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កិច្ចសន្ទនាខ្លីស្ដីពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតនៃការផ្សាយសំឡេងសង្គមស៊ីវិលនេះជាឆ្នាំដំបូងដែល Conference ផលិតកិច្ចសន្ទនាខ្លីនេះឡើងក្នុងគោលបំណងដើម្បីលើកកម្ពស់ការយល់ដឹងស្ដីពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតដល់សាធារណជនជាពិសេសអ្នកតាមដានបណ្ដាញសង្គមនិងគេហទំព័ររបស់ Conference ហើយពួកគាត់ក៏អាចធ្វើការចែករំលែកប្រជាមតិយោបល់រួមជាមួយនឹងអនុសាសន៍បែបស្ថាបនាផងដែរនៅថ្ងៃនេះយើងនឹងធ្វើការពិភាក្សាលើប្រធានបទមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យដែលជាធាតុមួយយ៉ាងសំខាន់នៃដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលនៅថ្ងៃនេះយើងមានលោកអែមសវណ្ណរាដែលលោកជាអ្នកសិក្សាស្រាវជ្រាវនិងជាអ្នកវិភាគនយោបាយដែលលោកមានបទពិសោធន៍លើកិច្ចការនេះប្រមាណជា10ឆ្នាំជាងចាសូមជម្រាបសួរលោកអែមសវណ្ណរាចាចាហើយសម្រាប់ថ្ងៃនេះដែរលោកនឹងចូលរួមជាវាគ្មិនក្នុងការចែករំលែកអំពីទស្សនៈជំនាញប្រធានបទនេះចាចាហើយកុំឲ្យខាត់ពីវេលាយូរនេះខ្ញុំនឹងជូនសំណួរដំបូងទៅកាន់លោកអែមសវណ្ណរាតើអ្វីទៅជាមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យបាទជាទូទៅយើងត្រូវផ្ដល់អត្ថន័យសំខាន់ទៅលើពាក្យប្រជាធិបតេយ្យប្រជាធិបតេយ្យបានន័យថាគិតពីប្រជាពលរដ្ឋជាគោលជាសំខាន់ចឹងនៅក្នុងគោលការណ៍ប្រជាធិបតេយ្យបានន័យថាអំណាចសិទ្ធិជារបស់ប្រជាពលរដ្ឋដូច្នេះបើសិនជាប្រជាពលរដ្ឋទទួលបាននូវសិទ្ធិអំណាចការប្រតិបត្តិការប្រកបអាជីវកម្មឬក៏ការប្រកបការងារខ្លួនឯងពេញលេញឬក៏ស្របតាមគោលការណ៍ច្បាប់ដែលមានចែងដូច្នេះហើយបានជានៅឆ្នាំ1948មានការប្រកាសជាសកលស្តីពីសិទ្ធិមនុស្សគោលការណ៍គ្រឹះនៃសិទ្ធិទាំង5របស់ពលរដ្ឋនឹងជាគោលការណ៍គ្រឹះនៃលក្ខណៈប្រជាធិបតេយ្យបានន័យថាសិទ្ធិអំណាចខាងសង្គមសេដ្ឋកិច្ចសេរីភាពខាងនយោបាយសេរីភាពខាងសង្គមវប្បធម៌ត្រូវបានចែងនៅក្នុងគោលការណ៍នៃហៅថាមាត្រាឬក៏ធម្មនុញ្ញអង្គការសហប្រជាជាតិហើយដែលរដ្ឋសមាជិកអង្គការសហប្រជាជាតិទាំងអស់រួមទាំងប្រទេសកម្ពុជាដែលបានក្លាយទៅជាសមាជិកអង្គការសហប្រជាជាតិនៅឆ្នាំ1955បានឲ្យស្ថាបនហើយក្រោយមកទៀតកម្ពុជាយើងមានសញ្ញាមួយគឺហៅថាកិច្ចព្រមព្រៀងសន្តិភាពទាំងប៉ារីសដែលជាគោលការណ៍គ្រឹះមួយមានភាគីហត្ថលេខីទាំងអស់19ចូលរួមហើយលក្ខណៈនេះយកគោលការណ៍ឬក្រមសីលទាំងស្រុងពីសេចក្តីប្រកាសរួមជាសកលស្តីពីសិទ្ធិមនុស្សហើយនឹងធម្មនុញ្ញអង្គការសហប្រជាជាតិជាគោលដើម្បីយកមកបញ្ចូលនៅក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិធម្មនុញ្ញកម្ពុជាដែលដើរតាមនិយាយទៅក្រមសីលទាំងអស់វាអត់មានខុសគ្នាអំពីក្រមសីលនៃធម្មនុញ្ញអង្គការសហប្រជាជាតិនិងកិច្ចព្រមព្រៀងសន្តិភាពទាំងប៉ារីទេដូច្នេះគោលការណ៍ប្រជាធិបតេយ្យនៅកម្ពុជាកន្លែងនេះខ្ញុំចង់ពន្យល់បន្តិចដែរថាវាដូចគ្នាទៅក្នុងក្រមសីលគោលការណ៍ច្បាប់នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូចគ្នានឹងធម្មនុញ្ញអង្គការសហប្រជាជាតិអញ្ចឹងអ្នកនយោបាយមួយចំនួនដែលលើកថាប្រជាធិបតេយ្យស្តង់ដារកម្ពុជាឬក៏ស្តង់ដារនៅប៉ារីសនឹងវាអត់ត្រូវទេបានន័យថាក្រមសីលនៃគោលការណ៍មានតែមួយទេវាមានស្តង់ដារពីរបែងចែករបស់ច្បាប់តែមួយហើយកម្ពុជាក៏ជាភាគីហត្ថលេខីដែលបានឲ្យស្ថាប័នពេញលេញអញ្ចឹងកម្ពុជាក្រោយការរៀបចំកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991មកកម្ពុជាបានផ្ដល់នៅស្ថាប័នទទួលស្គាល់នៅគោលការណ៍ច្បាប់ពាក់ព័ន្ធនឹងសិទ្ធិស្ត្រីសិទ្ធិឧបមាសិទ្ធិនយោបាយជាដើមអញ្ចឹងបានពេញលេញអត់មានអីខ្វះចន្លោះទេនៅខ្វះចន្លោះតែការអនុវត្តទេបាទចា
ចាអរគុណច្រើនចាលោកអែមស្វាតារាដែលបានលើកឡើងអំពីមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យហើយទន្ទឹមនឹងនោះនាងខ្ញុំក៏ចង់ដឹងថាតើការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងមានលក្ខណៈបែបណាដែរចឹងបើយើងនិយាយប្រជាធិបតេយ្យបានន័យថាវាមានគោលការណ៍មួយគឺសេរីភាពនៃការបញ្ចេញមតិសេរីភាពនឹងបញ្ចេញមតិយើងគិតទាំងសេរីភាពក្នុងការដើរហើរក្នុងការធ្វើបាតកម្មសេរីភាពក្នុងការសំដែងមតិសេរីភាពក្នុងការគិតបានន័យថាស្មារតីនៃការគិតក៏ត្រូវមានសេរីភាពនេះអត់ត្រូវបានរឹតបន្តឹងឬក៏រងសម្ពាធនៃការដាក់សម្ពាធពីគេណាមួយទេបើយើងឆ្លោះបញ្ចាំងក្រោយការបោះឆ្នោតឆ្នាំ1993ដែលរៀបចំដោយអង្គការសហប្រជាជាតិយើងមានបុព្វបកច្រើនយើងចូលរួមច្រើនហើយយើងមានគណៈបកឬក៏អ្នកនយោបាយក្រៅរដ្ឋាភិបាលឬយើងចូលចិត្តប្រើពាក្យថាអ្នកនយោបាយគណៈបកប្រឆាំងជាដើមមានសេរីភាពមានសកម្មភាពច្រើននៅកម្ពុជាបើយើងឆ្លោះបញ្ចាំងនៅបច្ចុប្បន្នថាសេរីភាពនេះវាជាថយចុះស្បីត្បិតតែយើងមានគណៈបកច្រើននៅក្នុងការចុះបញ្ជីនៅក្រសួងហាផ្ទៃយើងមានរហូតដល់ជាង50ហើយដែលអ្នកចូលរួមបោះឆ្នោតយើងមានឃើញប្រហែលជា20បកចូលរួមការបោះឆ្នោតក៏ប៉ុន្តែបកច្រើនមែនក៏ប៉ុន្តែវាមិនមែនបង្ហាញថាយើងមានសេរីភាពពេញលេញដូចបរិបទក្រោយការបោះឆ្នោតពីចំដោយអង្គការសហជីពពេញលេញទេបានន័យថាសេរីភាពមួយចំនួនត្រូវបានរឹតបន្តឹងត្រូវបានរួមតូចដោយសារការអនុវត្តឧទាហរណ៍ការនៅក្នុងធម្មរញ្ញកម្ពុជារដ្ឋធម្មនុញ្ញកម្ពុជាបានចែងអំពីពលរដ្ឋខ្មែរទាំងពីរភេទមានសេរីភាពពេញលេញក្នុងការសម្ដែងមតិសិទ្ធិនៅក្នុងការធ្វើបាតកម្មកន្លែងហ្នឹងក៏ប៉ុន្តែអាជ្ញាធរមូលដ្ឋាននៅពេលក្នុងការច្បាប់បាតកម្មអ្នកធ្វើបាតកម្មគ្រាន់តែជូនព័ត៌មានទៅអាជ្ញាធរមូលដ្ឋានដើម្បីជាដំណឹងមិនតែសុំច្បាប់ទេប៉ុន្តែអាជ្ញាធរមូលដ្ឋានលោកយកគោលការណ៍នេះទៅជាការអនុញ្ញាតមិនអនុញ្ញាតនេះជាការរំលោភទៅគោលការណ៍ច្បាប់ដែលយើងខ្វះការអនុវត្តមិនបានពេញលេញកាលណាយើងនិយាយពីប្រជាធិបតេយ្យសង្គមប្រជាធិបតេយ្យនេះយើងត្រូវឲ្យគេហៅថាស្ថាប័ន3នៅក្នុងរដ្ឋមួយមួយហ្នឹងប្រទេសមួយមួយហ្នឹងមាននីតិប្រតិបត្តិមានខាងរដ្ឋាភិបាលនីតិបញ្ញត្តិខាងសភាប្រតិភូអ្នកធ្វើច្បាប់នេះហើយនៅប្រព័ន្ធអង្គតុលាការនេះឯករាជ្យដាច់ពីគ្នាអាចchallenge អាចប្រឈមគ្នាអាចត្រួតពិនិត្យគ្នានៅចំណុចខ្វះខាតបានដោយឡែកបើសិនយើងមើលគោលការណ៍ទាំងអស់នេះនៅក្នុងប្រជាធិបតេយ្យនៅកម្ពុជាវានៅខ្វះចន្លោះធ្វើអត់ទាន់បានឯករាជ្យអំណាចត្រូវបានប្រមូលក្រុមទៅនីតិប្រតិបត្តិទៅរដ្ឋាភិបាលមិនឯករាជ្យទៅស្ថាប័នតុលាការឬក៏នីតិបញ្ញត្តិតែតតែងច្បាប់ប្រព័ន្ធសេរីភាពដូចជាអង្គការសង្គមស៊ីវិលសារព័ត៌មានត្រូវបានរឹតបន្តឹងសារព័ត៌មានសាមញ្ញដែលហ៊ានលើកចំណុចអវិជ្ជមានពីរដ្ឋាភិបាលត្រូវបានកាត់បន្ថយហើយរងនៅការដាក់សម្ពាធឧទាហរណ៍ថាវិទ្យុអាស៊ីសេរីវិទ្យុ POD សំឡេងសង្គមស៊ីវិលជាដើមក៏រងនៅឥទ្ធិពលវាពាក់ព័ន្ធនឹងវិសាលភាពទំហំនៃការផ្សាយទៀតប្រសិនបើវិសាលភាពនៃការផ្សាយយើងវាបានតិចអានឹងសេរីភាពក៏គេមើលទៅតាមនឹងដែរកម្លាំងឥទ្ធិពលដែលប្រជាពលរដ្ឋគ្រប់គ្រងនឹងទៅទៀតអញ្ចឹងគោលការណ៍សេរីភាពបើយើងគិតពីជាតុបតែងនៅកម្ពុជាបច្ចុប្បន្ននេះវាហាក់ដូចជាមានការរួមតូចវាទោះបីជាកម្ពុជាយើងថាយើងធ្វើបានល្អប៉ុន្តែអង្គការសង្គមស៊ីវិលឬក៏យើងផ្អែកទៅលើទិន្នន័យឬក៏វាចម្លាយពីអង្គការក្រៅរដ្ឋាភិបាលអន្តរជាតិនេះយើងជាប់លេខចង់ចង់ពូចយើងមិនថាតែនឹងយើងផ្អែកយើងគុំវាចម្លាយខ្លួនយើងថាយើងល្អអញ្ចឹងឧទាហរណ៍ថា
យើងខ្លួនឯងហ្នឹងសរសើរខ្លួនឯងស្អាតហ្នឹងគេមកឲ្យតម្លៃទេតែមានគណៈកម្មការឬក៏អ្នកសង្កេតការណ៍ណាមួយឯករាជ្យដែលគេអាចវិនិច្ឆ័យបានសុក្រិតភាពជាងនេះជាកិច្ចការមួយដែលឆ្លុះបញ្ចាំងគេមកនៃថាសេរីភាពហ្នឹងខាងសារព័ត៌មានខាងសកម្មជនសង្គមស៊ីវិលនយោបាយហ្នឹងគាត់ត្រូវបានបន្ទុយផ្អាកឬកាត់បន្ថយនៅសេរីភាពរបស់គាត់អញ្ចឹងក្រុមទាំងអស់នេះគឺជាចលករជួរមុខនៅក្នុងការសម្ដែងមតិបង្ហាញពីសិទ្ធិសេរីភាពនៅពេលគាត់អវត្តមានឬក៏សិទ្ធិរបស់គាត់ត្រូវបានកាត់បន្ថយបាននេះថាលក្ខណៈសេរីភាពឬលំហសិទ្ធិសេរីភាពនៅនយោបាយនៅកម្ពុជាយើងត្រូវបានកាត់បន្ថយត្រូវបានរួមតូចអញ្ចឹងឲ្យអ្នកស្ដាប់អ្នកពិនិត្យតាមដានមើលនឹងយើងវាយតម្លៃទាំងអស់គ្នាថាតើការវាយតម្លៃពីសហគមន៍អន្តរជាតិពីអង្គការអន្តរជាតិនានាតើវាមានសុក្រិតភាពប៉ុណ្ណាហើយពលរដ្ឋកម្ពុជារាល់ថ្ងៃតើយើងមានសេរីភាពប៉ុណ្ណាតែយើងអាចសំជាគេហៅថាពលរដ្ឋជាម្ចាស់អំណាចទេអំណាចនៅក្នុងដៃពលរដ្ឋទេអានេះហាក់ដូចជាយើងអាចឆ្លុះបញ្ចាំងថាបើយើងលាដៃទៅឃើញអំណាចទេអំណាចវាស្ថិតនៅក្នុងគោលការណ៍ច្បាប់ដែលយើងអនុវត្តបើមិនបើយើងអនុវត្តអត់បានពេញលេញបានន័យថាពលរដ្ឋអត់បានទទួលនៅគោលការណ៍នៃប្រយោជន៍នៃការអនុវត្តច្បាប់ទេច្បាប់បម្រើតែក្រុមបកពួកបុគ្គលទេនោះមិនមែនជានីតិរដ្ឋទេហើយបើមិនមែនជានីតិរដ្ឋប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសប្រជាធិបតេយ្យហ្នឹងអសកម្មមិនជាពលរដ្ឋសកម្មមិនមែនជាពលរដ្ឋប្រជាធិបតេយ្យពេញលេញទេបាទចាអរគុណច្រើនចាលោកអែមសមរាបានបានលើកឡើងពាក់ព័ន្ធអំពីការអនុវត្តលទ្ធិប្រជាធិបតេយ្យកន្លងមកនៅកម្ពុជាក៏ដូចជានៅពេលបច្ចុប្បន្ននេះព្រមទាំងសិទ្ធិសេរីភាពមួយចំនួនហាក់ត្រូវមានការបន្តការរដ្ឋបិទជាដើមចាហើយជាចុងក្រោយថាតើត្រូវមានការកែលម្អក៏ដូចជាធ្វើឲ្យប្រសើរឡើងយ៉ាងដូចនេះខ្លះចាជាគោលការណ៍ជាលក្ខណៈនៃការកែលម្អឬក៏ខិតខំដើម្បីធ្វើឲ្យសង្គមជាតិមួយមានការរីកចម្រើនទៅមុខកម្ពុជាមិនអាចរស់ឬក៏ឈរតែឯងបានទេកម្ពុជាត្រូវរស់នៅក្នុងជាមួយសហគមន៍អន្តរជាតិរៀបចំកែតម្រូវទាំងគោលនយោបាយការបរទេសមកខ្លួនដោយឆ្លើយតបទៅនឹងការលើកឡើងពីភាគីពាក់ព័ន្ធពីសហគមន៍អន្តរជាតិពីគេហៅថាមិត្តលោកខាងលិចទាំងលោកខាងកើតមានតុល្យភាពកម្ពុជាគ្រប់បាននៅគោលការណ៍ពជាតបតៃសេរីគុបពិតប្រកបបានន័យថាកំឲ្យទៅមានតបច្រើនប៉ុន្តែការបញ្ចេញសិទ្ធិសេរីភាពនឹងរោឲ្យវាច្បាស់លាស់អត់មានបើយើងឃើញចំនួនគណៈបញ្ញបាយមានច្រើនអង្គការសង្គមស៊ីវិលច្រើនក៏ប៉ុន្តែយើងសួរថាតើអង្គការសង្គមស៊ីវិលនឹងប្រមាណស្ថាប័នដែលដើរតួនាទីសកម្មដែលបម្រើសិទ្ធិពិតប្រកបជូនប្រជាពលរដ្ឋទៅតែគណៈបញ្ញបាយច្រើនមែនតែគណៈបញ្ញបាយប្រមាណដែលឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ពលរដ្ឋអានដែលយើងអាចមើលឃើញអញ្ចឹងយើងអ្វីដែលសហគមន៍អន្តរជាតិភាគីតំណាក់តំណងកម្ពុជាជាមួយនឹងបណ្ដាមិត្តលោកខាងលិចដូចជាសហរដ្ឋអាមេរិកសហគមន៍អរ៉ុបដែលលើកឡើងពីកង្វះខាតការអនុវត្តប្រជាធិបតេយ្យនៅកម្ពុជាជំរុញឲ្យកម្ពុជាកែប្រែឬក៏ឆ្លើយតបនៅប្រមាណចំនួន73ចំណុចដើមពីសហគមន៍អរ៉ុបហ្នឹងខ្ញុំគិតថាកម្ពុជាយើងគួរតែគេហៅថាបើកចិត្តទូលាយឲ្យទទួលយកការិយគុណឆ្លើយតបទៅយើងអាចទទួលបានអត្ថប្រយោជន៍ប្រសិនបើយើងគិតថាយើងស្អាតស្អំហើយយើងល្អហើយអានឹងគេទុកឲ្យយើងល្អតែឯងណាពីពិបាកយើងទទួលបាននូវអត្ថប្រយោជន៍ពីសហគមន៍អន្តរជាតិឧទាហរណ៍ថាសិទ្ធិមនុស្សលំហសេរីភាពនយោបាយជាដើមហើយប្រសិនបើយើងអត់ឆ្លើយតបនឹងការលើកឡើងទៀតអត្ថប្រយោជន៍ដែលកម្ពុជាទទួលបានពីសហគមន៍អរ៉ុបនយោបាយតំណាក់តំណងនយោបាយកម្ពុជាតាមន័យថាការទូតនឹងកាត់បន្ថយនៅភាពអូសអឺនឬក៏ស្និទ្ធស្នាលទៅពីសហគមន៍អន្តរជាតិ
គណៈកម្មការប្រថុយបានន័យថាបណ្ដាវិទ្យុគិនបរទេសពីលោកខាងលិចគាត់ផ្ដល់តម្លៃលក្ខខណ្ឌចាំបាច់គឺប្រជាធិបតេយ្យប្រសិនបើបាត់លំហប្រជាធិបតេយ្យសិទ្ធិសេរីភាពសហជីពពុំមានលំហពេញលេញការមកវិទ្យុរបស់គាត់ក៏គាត់កាត់បន្ថយដែរហើយបើតុលាការកម្ពុជាយើងអត់មានឯករាជ្យភាពគាត់មិនពឹងអ្នកវិទ្យុគិនគាត់មិនអាចពឹងទៅលើគេហៅថាឧបករណ៍យោធាឬក៏អង្គរឯកាទេគាត់ពឹងទៅលើគោលការណ៍ច្បាប់បើច្បាប់យើងមិនអនុវត្តបានពេញលេញជានិតិរដ្ឋក៏យើងអត់អាចទាក់ទាញអត្ថប្រយោជន៍នឹងបានដែរហើយសហគមន៍អន្តរជាតិក៏មិនឲ្យអត្ថប្រយោជន៍យើងច្រើនទៀតដែរអញ្ចឹងទាំងនយោបាយកម្ពុជាទាំងផលប្រយោជន៍សេដ្ឋកិច្ចក៏យើងកាត់បន្ថយដែរអញ្ចឹងជាគោលការណ៍ខ្ញុំគិតថាកម្ពុជាដើម្បីឆ្លើយតបទៅនឹងការអភិវឌ្ឍជាតិបានពេញលេញយើងត្រូវពឹងលើកម្លាំងជាមួយអន្តរជាតិកម្ពុជាអត់មានលទ្ធភាពព្រោះដោយខ្លួនយើងបានទេទស្សនៈអ្នកនយោបាយលើកឡើងខ្ញុំសាទរឲ្យឧទាហរណ៍ថា2027កម្ពុជាខ្លាចទៅជាប្រទេសអភិវឌ្ឍចំណូលកម្រិតទាបតែខ្លាចយើងទៅយំដល់27ហ្នឹងយើងជួបឧបសគ្គអានេះជាឧបសគ្គមួយដែលយើងគួរពិចារណាយើងថាយើងល្អតែយើងល្អគ្រប់គ្រាន់ហើយដែរយើងមានទ្រព្យធនធានគ្រប់គ្រាន់ដែលអាចម្ចាស់ការខ្លួនឯងបានឬនៅអានេះដែលយើងគួរពិចារណាឡើងទៅវិញពីព្រោះកម្ពុជាយើងយូរឆ្នាំហើយយើងមិនទាន់មានមូលដ្ឋានខ្លួនឯងពេញលេញទេទាំងសិទ្ធិប្រជាធិបតេយ្យគោលការណ៍គ្រឹះខាងប្រជាធិបតេយ្យទាំងខាងសេដ្ឋកិច្ចបើយើងនិយាយយើងនៅខ្វះចន្លោះទេធ្វើបិទតែយើងអភិវឌ្ឍប្រទេសច្រើនឆ្នាំជាង30ឆ្នាំមកហើយបាទនេះជាអ្វីដែលក្តីបារម្ភអញ្ចឹងរដ្ឋាភិបាលគួរមានយន្តការមានឆន្ទៈពិតប្រាកដនៅក្នុងការឆ្លើយតបក្នុងការអភិវឌ្ឍប្រទេសតាមគោលការណ៍ប្រជាធិបតេយ្យសេរីភពបាទបាទចាអរគុណច្រើនចាលោកអែមសវណ្ណរាចាបានលើកឡើងអំពីចំណុចដែលកម្ពុជាគួរតែមានការកែលម្អនិងធ្វើឲ្យប្រសើរឡើងនៅលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជាពិសេសគឺមុខមាត់របស់កម្ពុជានៅលើឆាកអន្តរជាតិចាសូមថ្លែងអំណរគុណច្រើនចំពោះលោកអែមសវណ្ណរាដែលបានចំណាយពេលដ៏មានតម្លៃចូលរួមនៅក្នុងកិច្ចសន្ទនាខ្លីនេះកិច្ចសន្ទនាខ្លីស្ដីពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតក៏បានឈានមកដល់ទីបញ្ចប់នាងខ្ញុំក៏សូមអរគុណច្រើនសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់និងលើកយកប្រធានបទថ្មីៗមកជជែកពិភាក្សាបន្តទៀតខណៈពេលនេះនាងខ្ញុំសុកលែននិងលោកអែមសវណ្ណរាសូមអរគុណសូមជម្រាបលា